thì chứ. Mà chắc cơm sang quân bật chế bụi cái tỷ mên. Bài trang thiên vì miên sinh thiên cứ nơi khám mục đường hời. Bọn ta anh tới lên bàn hơi. Tí ní chỉ cần lên mình cho sắp rồi bỏ ai cho mùi nâng chào chi chữ hơi. Sợ chinh rốt đòi bì ní hơi ai nơi chọn xa lùi bà hà dương tiết ế chúc sở mây tiết tử. Cũng mạch con rồi bỏ ai giả đi thua ai dương mình cả tiết. Quan bố. លោកអ៊ំទើបតែមកទេហ៎ជើងមានកិច្ចការសំខាន់ត្រូវធ្វើខ្ញុំនឹកលោកអ៊ំខ្លាំងណាស់អ្ហ៎មិនក៏លោកអ៊ំទៅយូរយ៉ាងនេះជើងក៏នឹកដល់ឯងខ្លាំងដែរឈិនឡុងអាយកតែជូនអ៊ំទៅអ្ហាមកហើយមកហើយអរគុណណាអរគុណអាយ៉ាអូយក្តៅដល់ហើយលោកអ៊ំអឺលោកអ៊ំលោកអ៊ំពេលដែលលោកអ៊ំទៅបាននោះមានមនុស្សម្នាក់មកទីនេះអឺអ្នកណាគេទៅលោកអ៊ំក៏ស្គាល់គេដែរយើងស្គាល់គេក៏ពិតជាអ្នកណាទៅអឺអ៊ំគួយលេងទីនេះសិនហើយខ្ញុំចេញទៅក្រៅមកផ្លែតចាំខ្ញុំមកវិញជម្រាបលោកអ៊ំជាក្រោយណាគ្រូមីខ្ញុំប្រងថាទៅរកគ្រូមីផងលោកអ៊ំមកវិញហើយហើយខ្ញុំជូនគ្រូមីទៅជួបនឹងគាត់ណាមកឲ្យឆាប់ឡើងបន្តិចមកឲ្យលឿនឡើងមកណែគាត់នៅខាងក្នុងនោះខ្ញុំមានចេតនាមិនឲ្យគាត់ដឹងរឿងអស់នេះទេមកឲ្យឆាប់ឡើងមកឆាប់ឡើងមកឆាប់ឡើងមកឲ្យលឿនឡើងនោះគាត់នៅខាងនោះនេះអេអ
ំខ្ញុំផងសាយសាសនាយើងមិនមែនអ្នកផ្សាយសាសនាស្អីទេយើងគឺអឺឡូស៊ីទីកូសើឯងនិយាយពីស្អីហ្នឹងបាត់ជើងធំហើយដាក់នៅលើដៃហ៎ម្ចាស់ក្រុមសាងគុណនៅក្រុមអន្ត្រីជួយយើងឲ្យមកកំចាត់ក្រុមពោះរបស់ពួកឯងនេះគឺគ្រូមីរបស់ឯងនោះបោកប្រើអាលងងខ្លៅឯងនេះហើយទៅបាយឆាងធានវាឃើញណាពួកឯងនេះថោកទាបពេកហើយយ៉ាអើយទៅលាប់ជើខ្ញុំដាច់អស់លីងឆានធានថ្ងៃនេះមិនបាច់ប្រឹងទេទោះមានស្លាប់ក៏ហោះមិនរួចដែរសង្គួនយឺយានឯងកុំស្មាតតែឯងបង្កើតក្បាច់គុណពស់នឹងអន្ត្រីខ្លួនឯងហើយគឺអាចធ្វើអ្វីផ្ដេសផ្ដាសនៅលើលោកនេះបានឲ្យសោះណាកុំនុំក្រុមពស់នឹងក្រុមអន្ត្រីជាង100ឆ្នាំមកនេះថ្ងៃនេះអាចទូទាត់គ្នាបានហើយពីពេលនេះទៅនៅលើលោកនេះអត់មានក្រុមពស់ទៀតទេថ្ងៃនេះបាយឆាងធានយើងបើទោះជាត្រូវបាត់បង់ជីវិតក៏ត្រូវប្រយុទ្ធជាមួយឯដឹងសខ្មៅដែរចាំតែមើលទៅបានបើអញ្ចឹងយើងនឹងឲ្យពស់កញ្ចាស់ឯនេះចុះនរោទេគោះអាយអាយអាយ
ីពោះត្រូវវាយពីក្នុងរៀបនឹងស្លាប់តែប៉ុណ្ណោះសំនាងដែរដែលដុំថ្មនៅរឿងក្រាន់បើល្បិចកលរបស់ឯងនេះពឹសពលមែនបន្លំធ្វើជាគ្រូមៀរបស់យើងយើងវិសតែបន្តិចទៀតចាញ់បោកឯងទៅហើយការពិតឯងចង់សម្លាប់លោកគ្រូរបស់យើងទីតើអាល្អិតសំអុយថ្លឹមធំក្រាន់បើយើងត្រូវតែបំបាក់ឆ្អឹងជាស្បែកឯងសង្គួនយានវាមិនមែនជាសិស្សរបស់យើងទេឯងមិនអាចសម្លាប់វាបានទេហឹមប៉ុន្មានហើយយើងមិនមែនជាសិស្សរបស់គាត់ទេប៉ុន្តែគាត់ជាគ្រូរបស់យើងយើងមិនរវល់ថាលោកគ្រូឬសិស្សស្អីទេយ៉ាងណាឲ្យតែអ្នកធ្លាប់ហាត់ក្បាច់គុណពស់មួយក្បាច់ពីរក៏ដោយក៏យើងត្រូវតែកំចាត់វាចោលឲ្យតើតែបានដែរកំចាត់ចោលហ៎លោកគ្រូវាកំពុងនិយាយពាក្យសុបិនហើយនេះឯឈិនលងហ៎ឯមិនមែនជាដៃគូរបស់វាទេឆាប់រត់ព្រាមទៅលោកគ្រូទុកលោកគ្រូចាំម្នាក់ឯងចឹងមិនបានមនុស្សថោកទាបនេះមានល្បិចកលច្រើនណាស់ណាអាល្អិតចឹងរៃឯងពិតជាមានសម្ដីថ្លោះមែនជាងត្រូវទៅដកថ្មិញឯងហើយពេលនេះអូចង់ដកថ្មិញខ្ញុំហ៎ខ្ញុំនឹងដកពុកមាត់លោកមានក្បាច់គុណចម្លែកទេនេះជាក្បាច់គុណស្អីក្រញ៉ាំឆ្មាyou
ពិតជាក្បាច់គុណដ៏ពូកែមែនណោះអេតាចាងមិនក៏ឯងមកទីនេះដែរមិននឹកស្មានថាក្បាច់គុណឯងពូកែយ៉ាងនេះសោះតើឯងរៀនពីណាមកមិនខ្ញុំមិនដឹងអញ្ចឹងហ៎អូគឺលោកគ្រូបង្រៀនខ្ញុំទេអូបានក្បាច់គុណឯងពូកែមែនកុំភ្ញាក់ផ្អើលមានលោកគ្រូនៅទីនេះហើយឯងកុំអាកអទឹកតាតែឯងផឹកពីចាននោះយើងបានដាក់ថ្នាំបំពុលក្នុងនោះរួចហើយថ្នាំបំពុលនោះវានឹងផ្ដាច់ពោះវៀនឯងឲ្យឯងហូរឈាមគ្រប់ទីកន្លែងឯងងប់ដោយវេទនាជាទីបំផុតចាំមើលចុះអូអូយអូយអូអូអូយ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 យ៉ាងម៉េចវេទនាណាស់មែនទេតើឯងដឹងទេយើងជាប្រធានក្រុមកញ្ញាត្រីហើយអាយសំណាងហើយដែលឯងមិនដឹងថាលោកគ្រូរបស់យើងមិនចូលចិត្តពិសាទឹកតែក្តៅទេដាក់តិចឲ្យលោកគ្រូសិនគឺដោអតិចៈណាអីដែលឈិនឡុងអីខ្លាតមែនចេះប្រើក្បាច់គុណពស់បូករួមជាមួយនឹងក្រញាំឆ្មាមកទប់ទល់នឹងក្បាច់គុណក្រញាំឥន្ទ្រីនេះអើប៉ុន្តែក្បាច់គុណពស់នឹងកញ្ញាំឆ្មាឈ្មោះនេះពីរស់ស្ដាប់ទេលោកគ្រូជួយដាក់ឈ្មោះឲ្យខ្ញុំផងមើលឬក៏ដាក់ឈ្មោះថាក្បាច់គុណពស់ក្រញាំឆ្មាទៅបានក្បាច់គុណពស់ក្រញាំឆ្មា